ថ្ងៃនេះខ្ញុំមានរបត់ផ្សេងយ៉ាងចង់បង្ហាញអ្នកទាំងអស់គ្នាតកតងជាមួយនឹងនុបរស្មីហ្នឹងហើយនុបរស្មីប្រភេទនេះគេហៅថានុបទូលហ្នឹងហើយហៅថានុបទូលហើយចុងរបស់វាគឺរឹងមែនតើហើយស្រួចនៅចំហៀងជ្រុងខាងនេះវាប៉ះបន្តិចហ្នឹងហើយចឹងប៉ះខាងនេះបន្តិចតែខាងនេះយើងមើលមកខាងនេះមកយើងអត់មានបាត់តអីទេហ្នឹងហើយយើងឃើញកពូលថ្នាំងស្រួចល្អហ្នឹងហើយតើតោងជាមួយនៅប្រសិទ្ធនេះគឺតាមអបិយជំនឿខ្មែរគឺខ្លាំងប្រើខាងស្នែរ៉ូស៊ីហ្នឹងហើយហើយយើងដាក់នៅក្នុងផ្ទះតំណាងឲ្យភាពត្រជាក់ត្រជុំហ្នឹងហើយតើតោងជាមួយនុបរស្មីគេហៅថានុបទូលនុបប្រភេទនេះគេហៅថានុបទូលហ្នឹងហើយ